ថ្ងៃនេះនាំអ្នកគ្នាមកញ៉ាំ dim sum គ្រាន់តែថានៅហាងមួយនេះគេរុញយកមកឲ្យរើសហ្មងសម្ពាធខ្លាំងមែនទែនព្រោះដឹងរើសអាណាចោលអាណាច្រើនមុខពេកចឹងស្ដាប់ខ្ញុំញ៉ាំបណ្ដោយទៅតោះ let's go. មួយយកពងតូចតែទេ ស៊ីចុះយកអស់មួយទៀតអមួយ យកថែម ទៅមក ញ៉ាំមួយ អត់ដល់ ហូបទេសាមកអើដូចគ្នា ហូបអស់ប្រហែលជា8ចានគិតលុយអស់60ដុល្លារ tip 10ដុល្លារទៀតសូមអរគុណ។